សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាពលសកម្មជនបកប្រឆាំងឈឺចាប់ផ្លូវចិត្តដោយសារមន្ត្រីពន្ធនាគារព្រៃសរមិនឲ្យចូលសួរសុខទុក្ខប្តីតំណាងរាស្ត្រអាមេរិក8រូបស្នើឲ្យរដ្ឋាភិបាលអាមេរិកដាក់ទណ្ឌកម្មមន្ត្រីជាន់ខ្ពស់របបលោកហ៊ុនសែននិងពិនិត្យប្រព័ន្ធអនុគ្រោះពន្ធឡើងវិញបាទនៅក្នុងការផ្សាយនារីត្រីនេះដែរលោកអ្នកនាងនឹងបានស្ដាប់ការដេញដោលរវាងមេដឹកនាំនៃគណៈបកសង្គ្រោះជាតិជាមួយនឹងអ្នកវិភាគនយោបាយជុំវិញសំណួរថាតើគណៈបកសង្គ្រោះជាតិអាចរស់បានឡើងវិញដោយរបៀបណារួមនឹងព័ត៌មានមួយចំនួនទៀតបាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានពិស្ដាបាទលោកនាងកញ្ញាជាទីមេត្រីមន្ត្រីពន្ធនាគារព្រៃសរហាមប្រពន្ធចៅសង្កាត់ផ្សារដេប៉ូ3ជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិគឺលោកខឹមភៀណាចូលសួរសុខទុក្ខប្តីនៅពន្ធនាគារព្រៃសរនៅរសៀលថ្ងៃទី17ខែវិច្ឆិកានេះក្រោមហេតុផលថាដើម្បីការពារកុំឲ្យឆ្លងជំងឺ Covid-19 ក៏ប៉ុន្តែលោកស្រីសុកបូលីម៉ាសង្ស័យថាការមិនអនុញ្ញាតឲ្យលោកស្រីចូលសួរសុខទុក្ខប្តីនេះគឺដោយសារតែសកម្មភាពតវ៉ាអហិង្សារបស់អ្នកស្រីដែលអ្នកស្រីធ្វើឡើងរៀងរាល់ថ្ងៃសុក្របាទពីរដ្ឋធានី Washington អ្នកស្រីសុជីវីមានសេចក្តីរាយការណ៍អំពីរឿងនេះប្រពន្ធចៅសង្កាត់ផ្សារដេប៉ូ3ជាប់ឆ្នោតមកពីគណៈបកប្រឆាំងនៅក្នុងខណ្ឌទួលគោករាជធានីភ្នំពេញលោកស្រីសុកប៉ូលីម៉ាប្រាប់អាស៊ីសេរីនៅរសៀលថ្ងៃទី17ខែវិច្ឆិកាថាមន្ត្រីអនុរិយពន្ធនាគារព្រៃសរមិនឲ្យលោកស្រីចូលសួរសុខទុក្ខប្តីរបស់គាត់នៅពន្ធនាគារមួយនេះឡើយលោកស្រីបញ្ជាក់ថាការធ្វើបែបនេះគឺជាការធ្វើឲ្យលោកស្រីឈឺចាប់កាន់តែខ្លាំងពីព្រោះលោកស្រីមិនបានជួបមុខប្តីរបស់គាត់អស់រយៈពេល2សប្តាហ៍មកហើយដោយពុំដឹងថាសុខភាពរបស់ប្តីគាត់ទ្រុឌទ្រោមបែបណាឡើយសុំគេឲ្យគេថាអត់ដឹងពេលណាគេបើកផងខ្ញុំសួរអ្នកពន្ធនាគារនឹងសួរចេះលោកពូគេបើកឲ្យជួបជុំនិយាយទល់មុខគ្នានឹងថ្ងៃណាគាត់ថាគាត់អត់ដឹងឆ្លើយ2ដងគាត់ដឹងឆ្លើយ3ដងគាត់ថាអត់ដឹងនៅតែអត់ដឹងដល់ខ្ញុំបានជួបគាត់ចឹងខ្ញុំបារម្ភពីសុខភាពគាត់មិនតើលោកគ្រូណាមួយគាត់លើឈាមគាត់ការលំមាស់ទៀតលោកគ្រូការលំមាស់លេបថ្នាំមិនគាត់ជាដែរដោយសារទឹកមានមេរោគនៅក្នុងនឹងលោកគ្រូចាដំណាក់កាលនេះខ្ញុំអត់មានទុនជ្រែកទេទោះបីចាប់ខ្ញុំគម្រាមខ្ញុំយ៉ាងណាក៏ខ្ញុំត្រូវទៅមុខជានិច្ចដែរលោកស្រីនិយាយថាការហាមឃាត់នេះទំនងដោយសារអាជ្ញាធរមិនពេញចិត្តដែលពួកលោកស្រីតែងតែចូលរួមតស៊ូមតិដោយអហិង្សាជារៀងរាល់ថ្ងៃសុក្រដើម្បីទាមទារឲ្យតុលាការដោះលែងប្តីពួកគាត់ជាបន្តបន្ទាប់លោកស្រីសុកប៉ូលីម៉ាត្រូវជន់មិនស្គាល់មុខជិះម៉ូតូធាក់ម៉ូតូរបស់លោកស្រីផ្ដួលបណ្ដាលឲ្យរបួសជើងធ្ងន់ធ្ងរម្ដងរួចមកហើយកាលពីថ្ងៃទី3ខែវិច្ឆិកាខណៈប្រពន្ធកូនរបស់សកម្មជនគណៈបកប្រឆាំងដែលកំពុងជាប់ឃុំដទៃទៀតក៏ត្រូវអាជ្ញាធរតាមធ្វើទុកបុកម្នេញនិងគំរាមកំហែងឲ្យបញ្ឈប់ការតវ៉ាជារៀងរាល់ថ្ងៃសុក្រនោះដែរតាក់ទងនឹងបញ្ហានេះអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកនុតសាវណ្ណាប្រាប់អាស៊ីសេរីថារឿងនេះមិនមែនជាការធ្វើទុកបុកម្នេញដល់សកម្មជនបកប្រឆាំងដែលកំពុងជាប់ឃុំនោះទេគឺជាការធ្វើឡើងតាមការណែនាំរបស់ក្រសួងមហាផ្ទៃដើម្បីការពារកុំឲ្យឆ្លងជំងឺ Covid-19 ដល់អ្នកជាប់ឃុំក្នុងពន្ធនាគារលោកបន្ថែមថាវិធានការនេះមានចំពោះតែនៅរាជធានីភ្នំពេញប៉ុណ្ណោះចំណែកពន្ធនាគារតាមខេត្តគឺអាចចូលសួរសុខទុក្ខជនជាប់ឃុំបានធម្មតាចេះដោយសារនៅមួយថ្ងៃហ្នឹងមនុស្សចេញចូលច្រើនដល់អញ្ចឹងវាអាកន្លែងដែលដើរចុះដើរឡើងហ្នឹងវាអត់មានលទ្ធភាពក្នុងការធ្វើការរក្សាគម្លាតអីបានស្របទៅតាមសេចក្តីណែនាំរបស់ខាងក្រសួងសុខាភិបាលទេយើងពាក់ម៉ាស់ពាក់យើងលាងដៃប៉ុន្តែយើងមើលមិនឃើញបើមានអ្នកណាមួយគាត់កដាស់ក្អកមួយនៅក្នុងបរិយាកាសហ្នឹងមនុស្សចេញចូលដោយផ្សារត្រីហ្នឹងអាហ្នឹងវាអាចមានបញ្ហាច្រើនអញ្ចឹងយល់ល្អអាហ្នឹងយើងបិទមួយរយៈរងចាំមើលលទ្ធផលចុងក្រោយបន្ទាប់ពីកំឡុងពេល2សប្តាហ៍ដែលកំណត់សិនបាទទោះជាយ៉ាងណាប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាមានប្រសាសន៍ថាការហាមឃាត់ពលរដ្ឋចូលសួរសុខទុក្ខប្តីនៅក្នុងពន្ធនាគារនេះគឺជាអំពើរំលោភសិទ្ធិជនជាប់ឃុំលោកបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាមិនទាន់ប្រកាសដាក់ប្រទេសនៅក្នុងគ្រាអាសន្នដែលហាមឃាត់ពលរដ្ឋមិនឲ្យចេញពីផ្ទះឡើយដូច្នេះមន្ត្រីពន្ធនាគារគួរតែអនុញ្ញាតឲ្យសាច់ញាតិចូលសួរសុខទុក្ខជនជាប់ឃុំបានដោយអនុវត្តតាមវិធានការណែនាំរបស់ក្រសួងសុខាភិបាលដូចជាការពាក់ម៉ាស់លាងសម្អាតដៃដោយអាល់កុលនិងរក្សាគម្លាតសង្គមជាដើម
បាទពីព្រោះថាបើយើងរឹតបន្តឹងខាងបញ្ហាឆ្លងគឺយើងមានវិធីយើងផ្សេងដូចជានៅយើងមើលបើយើងប្រៀបធៀបជាមួយនឹងថាយើងប្រុងប្រយ័ត្ននៅក្នុងពន្ធនាគារប៉ុន្តែបើយើងប្រៀបធៀបនៅតាមទីសាធារណៈនៅអីកន្លែងផ្សេងអីយើងគិតថាយើងមិនគួរអីរឹតបន្តឹងដល់ថ្នាក់មិនអាចឲ្យជួបបានទេគាត់ថាឲ្យមានជាលក្ខណៈគោរពទៅតាមគោលការណ៍អនាម័យណាការនិយាយនៅក្នុងកម្រិតកម្រិតអីចឹងហៅហែងទៅអានឹងខ្ញុំថានឹងវាជាលក្ខណៈល្អប្រសើរប្តីរបស់លោកស្រីសុកប៉ូលីម៉ាគឺលោកខឹមភៀណាជាចៅសង្កាត់ផ្សារដេប៉ូ3ជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិត្រូវបានអាជ្ញាធររបបលោកហ៊ុនសែនចាប់ខ្លួនកាលពីថ្ងៃទី2ខែមេសាដោយចោទប្រកាន់ពីបទរួមគំនិតក្បត់ញុះញង់មិនឲ្យយោធាស្ដាប់បង្គាប់និងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតគិតត្រឹមថ្ងៃទី17ខែវិច្ឆិកានៅពន្ធនាគារព្រៃសរមានសកម្មជននយោបាយសកម្មជនសង្គមព្រះសង្ឃខ្មែរថាវរៈនិងក្រុមយុវជនជាង40នាក់កំពុងជាប់ឃុំពួកគេត្រូវបានអាជ្ញាធររបបក្រុងភ្នំពេញចាប់ខ្លួនដោយចោទប្រកាន់ពីបទរួមគំនិតក្បត់ញុះញង់និងប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលជាដើមមន្ត្រីអង្គការជាតិនិងអន្តរជាតិជាច្រើនស្ថាប័នរួមទាំងអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សផងបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសចំពោះការចាប់ខ្លួននេះថាជារឿងនយោបាយនិងស្នើសុំរដ្ឋាភិបាលដោះលែងពួកគេឲ្យមានសេរីភាពវិញហើយបើកផ្លូវឲ្យប្រជាពលរដ្ឋបានចូលរួមសម្ដែងមតិដោយសន្តិវិធីឡើងវិញនាងខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រី3ឆ្នាំក្រោយដែលលោកហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិមេដឹកនាំនៃគណៈបកនេះនៅតែបន្តទាមទារឲ្យគណៈបករបស់ខ្លួនមានដំណើរការឡើងវិញមូលហេតុចម្បងគឺពួកគាត់ចាត់ទុកថាការរំលាយគណៈបករបស់ខ្លួនគឺជាអំពើខុសច្បាប់ចំពោះអ្នកតាមដានស្ថានភាពនយោបាយនៅកម្ពុជាវិញពួកគេមើលឃើញថាលោកហ៊ុនសែនក្នុងកលៈទេសៈណាក៏ដោយនឹងមិនព្រមឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញក្រោមឈ្មោះជាគណៈបកសង្គ្រោះជាតិដដែលនេះវិញបានជាដាច់ខាតមូលហេតុចម្បងគឺលោកហ៊ុនសែនខ្លាចបាក់មុខនៅក្នុងនីតិវេទិកាអ្នកស្ដាប់អាស៊ីសេរីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ការដេញដោលគ្នារវាងមេដឹកនាំនៃគណៈបកសង្គ្រោះជាតិដោយផ្ទាល់ជាមួយនឹងអ្នកវិភាគនយោបាយថាតើគណៈបកសង្គ្រោះជាតិអាចនឹងរស់បានឡើងវិញដោយរបៀបណាសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កុំបីខានឡើយលោកអ្នកនាងអាចបញ្ចេញមតិយោបល់ឬដាក់សំណួរដោយគ្រាន់តែសរសេរនៅក្នុងខ្ទង់ comment នៅលេខទូរស័ព្ទរបស់លោកអ្នកនាងយើងខ្ញុំនឹងហៅទៅលោកអ្នកនាងវិញសូមអរគុណបាទលោកនាងស្ដាប់ជាទីមេត្រីតំណាងរាស្ត្រអាមេរិក8រូបស្នើឲ្យរដ្ឋាភិបាលអាមេរិកដាក់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនដោយសារការបន្តគំរាមកំហែងនិងបង្ក្រាបសម្លេងបកប្រឆាំងនិងសកម្មជនឥតឈប់ឈរពួកគាត់ក៏ស្នើឲ្យពិនិត្យឡើងវិញលើប្រព័ន្ធអនុគ្រោះពន្ធទូទៅដែលគេហៅកាត់ថា GSP ដោយសារតែបរិយាកាសកាន់តែអាក្រក់ផ្នែកសេរីភាពសហជីពនិងការងារបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតជុំវិញបញ្ហានេះពីរដ្ឋធានី Washingtonតំណាងរាស្ត្រសហរដ្ឋអាមេរិក4រូបជាសមាជិកសភានិង4រូបទៀតជាសមាជិកព្រឹទ្ធសភាភាគច្រើនលើសលប់មកពីខាងគណៈបកប្រជាធិបតេយ្យបានសរសេរលិខិតរួមគ្នាមួយច្បាប់កាលពីថ្ងៃទី16ខែវិច្ឆិកាជូនទៅរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Mike Pompeo ដោយទទូចឲ្យរដ្ឋមន្ត្រីការបរទេសនៃប្រទេសមហាអំណាចសេដ្ឋកិច្ចមួយនេះដោះស្រាយបញ្ហារំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យដែលកាន់តែអាក្រក់ជាលំដាប់នៅកម្ពុជាតំណាងរាស្ត្រដែលលេចធ្លោនៅក្នុងការទាមទារឲ្យកម្ពុជាស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យទាំងនោះរួមមានសមាជិកព្រឹទ្ធសភាលោក Ed Markey អ្នកស្រី Elizabeth Warren សមាជិកសភាអ្នកស្រី Lori Trahan លោក Alan Lowenthal និងលោក Ted Yoho ជាដើមពួកគាត់សង្កត់ធ្ងន់លើអំណាចផ្ដាច់ការរបស់លោកហ៊ុនសែនក្នុងការបង្ក្រាបសម្លេងប្រឆាំងដូចជាការរំលាយគណៈបកសង្គ្រោះជាតិការបន្តធ្វើទុកបុកម្នេញលើសម្លេងប្រឆាំងនិងចាប់ខ្លួនសកម្មជនជាបន្តបន្ទាប់និងការរឹតបន្តឹងសិទ្ធិសេរីភាពនៅក្នុងការជួបប្រជុំតវ៉ានិងសិទ្ធិបញ្ចេញមតិរួមទាំងសិទ្ធិសហជីពផងមិនតែប៉ុណ្ណោះពួកគាត់ស្នើឲ្យរដ្ឋាភិបាលអាមេរិកដាក់ទណ្ឌកម្មលើបុគ្គលនៅក្នុងជួរដឹកនាំជាន់ខ្ពស់នៃរបបសពថ្ងៃរួមទាំងមន្ត្រីជាន់ខ្ពស់នៅក្នុងជួរនគរបាលនិងកងរាជអាវុធហត្ថផងដែលអ្នកទាំងនោះបានចូលរួមចាប់ខ្លួននិងបង្ក្រាបប្រជាពលរដ្ឋយ៉ាងដំណំពួកគាត់ស្នើឲ្យប្រើច្បាប់ដាក់ទណ្ឌកម្មជាសកលឬក៏ The Global Magnitsky Act ឬក៏ទណ្ឌកម្មសមស្របណាផ្សេងទៀតដែលមានស្រាប់
ជាងនេះទៅទៀតតំណាងរាស្ត្រទាំងនេះស្នើឲ្យតំណាងពាណិជ្ជកម្មអាមេរិកចាត់វិធានការជាបន្ទាន់ដើម្បីសាររើប្រព័ន្ធការអនុគ្រោះពន្ធទូទៅឬក៏ GSP ដោយសារតែការរំលោភសិទ្ធិសហជីពនិងការងារអ្នកខ្លាំមើលសង្គមមន្ត្រីអង្គការសង្គមស៊ីវិលនិងតំណាងសហជីពព្រួយបារម្ភអំពីការទាមទារឲ្យដាក់ទណ្ឌកម្មបន្ថែមនេះព្រោះកម្ពុជាកំពុងតែត្រដាប់ត្រដួសស្រាប់ហើយក្រោយជួបវិបត្តិនៃជំងឺ Covid-19 និងការដកប្រព័ន្ធការអនុគ្រោះពន្ធ EBA 20% របស់សហភាពអឺរ៉ុបនោះលោកបណ្ឌិតសេងសេរីយល់ឃើញថាលិខិតរបស់តំណាងរាស្ត្រអាមេរិកនេះគ្មានអ្វីក្រៅពីការទាមទារឲ្យកម្ពុជាងាកចូលគន្លងប្រជាធិបតេយ្យឡើងវិញតែប៉ុណ្ណោះលោកថានេះជាការដាក់សម្ពាធបន្ថែមទៀតលើរដ្ឋាភិបាលកម្ពុជាក្នុងដំណាក់កាលដែលកម្ពុជារងសម្ពាធពីសហគមន៍អន្តរជាតិជាច្រើនមកហើយលោកបារម្ភថាបើស្ថានភាពបែបនេះនៅតែបន្តរដ្ឋាភិបាលកម្ពុជានឹងពិបាករើខ្លួនរួចហើយពិបាកធ្វើដំណើរបន្តសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចណាស់សំណើសុំនៅក្នុងសម្បត្តិនេះគឺបង្ហាញនិងបានជំរុញឲ្យរដ្ឋាភិបាលអាមេរិកបោះជំហានមួយជំហានទៀតនៅក្នុងការដាក់សម្ពាធបន្ថែមឬក៏យើងហៅមួយយ៉ាងទៀតថាជាការប្រើធัวក្តៅនៅក្នុងការជំរុញឲ្យកម្ពុជាងាកមកគន្លងប្រជាធិបតេយ្យឡើងវិញការមិនទាន់ងាកមករកគន្លងប្រជាធិបតេយ្យឡើងវិញនេះអ្នកនាំពាក្យសមាគមសិទ្ធិមនុស្សអាត6លោកសឹងសានករណាក៏បារម្ភខ្លាំងណាស់ដែរព្រោះលោកថាសហរដ្ឋអាមេរិកមានឥទ្ធិពលខ្លាំងនៅក្នុងការដាក់ទណ្ឌកម្មប្រទេសណាមួយដែលមិនគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនេះសហរដ្ឋអាមេរិកមានសម្ព័ន្ធមិត្តជាច្រើនផ្សេងទៀតអាចនឹងមានចំណាត់ការមកលើប្រទេសកម្ពុជាជាបន្តទៅទៀតហើយជាគោលការណ៍ខាងអង្គការសង្គមស៊ីវិលយើងតែងមិនចង់ឃើញមានចំណាត់ការបែបនេះទេដូច្នេះហើយយើងតែងតែទទូចចង់ឲ្យខាងរដ្ឋាភិបាលកម្ពុជាយើងនឹងធ្វើយ៉ាងណារកដំណោះស្រាយឲ្យបានទាន់ពេលវេលាកុំឲ្យកម្ពុជាធ្លាក់ទៅក្នុងស្ថានភាពកាន់តែធ្ងន់ធ្ងរទៅធ្វើឲ្យប៉ះពាល់មកដល់ជីវភាពប្រជាពលរដ្ឋនិងសេដ្ឋកិច្ចរបស់កម្ពុជារួមទាំងនឹងនយោបាយផងដែរបញ្ហាប៉ះពាល់ដល់ឆ្នាំងបាយកម្មករនេះប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនក៏បារម្ភខ្លាំងព្រោះកម្ពុជាពឹងពាក់ស្ទើរតែទាំងស្រុងលើប្រព័ន្ធនៃការអនុគ្រោះពន្ធពីសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបកម្ពុជាបានចំណេញច្រើនណាស់ពីប្រយោជន៍នៃការមិនយកពន្ធលើសម្ភារៈធ្វើដំណើរដោយសារតែការអនុគ្រោះពន្ធទូទៅឬក៏ GSP ក៏ប៉ុន្តែផលចំណេញនេះនឹងអាចបាត់បង់ដោយសារតែលោកថាលិខិតរបស់តំណាងរាស្ត្រអាមេរិកនឹងមានឥទ្ធិពលដល់សេចក្តីសម្រេចរបស់រដ្ឋាភិបាលអាមេរិកព្រោះពួកគាត់សុទ្ធតែជាអ្នកនយោបាយដែលមានឥទ្ធិពលរយៈពេលជិត20ឆ្នាំនេះគឺកម្ពុជាបានទទួលប្រយោជន៍ច្រើនណាស់ពីខាងប្រទេសខាងនោះហើយអ្វីដែលយើងបារម្ភហើយយើងសំណពរគឺយើងគិតថារដ្ឋាភិបាលកម្ពុជាត្រូវធ្វើយ៉ាងម៉េចជំរុញឡើងវិញទៅលើចំណុចខ្វះខាតហើយអនុវត្តឲ្យបានតាមកិច្ចព្រមព្រៀងដែលចុះជាមួយនឹងសហរដ្ឋអាមេរិកឬក៏សហគមន៍អឺរ៉ុបហ្នឹងធ្វើម៉េចឲ្យបានល្អដើម្បីធានានៅដំណើរជាធម្មតាវិញសម្រាប់កម្ពុជាអាស៊ីសេរីបានព្យាយាមសុំការបំភ្លឺពីមន្ត្រីនាំពាក្យរបបក្រុងភ្នំពេញលោកផៃស៊ីផានជុំវិញរឿងនេះដែរក៏ប៉ុន្តែទូរស័ព្ទចូលច្រើនសារនិងបានផ្ញើសារតាមគណនី Facebook លោកផងតែគ្មានការឆ្លើយតបក្នុងចំណោមតំណាងរាស្ត្រទាំង8រូបនេះមាន2រូបបានដាក់ស្នើច្បាប់ស្តីពីប្រជាធិបតេយ្យកម្ពុជាដើម្បីដាក់ទណ្ឌកម្មមន្ត្រីរបបលោកហ៊ុនសែនដែលឥឡូវនេះកំពុងស្ថិតនៅក្នុងដៃព្រឹទ្ធសភារងចាំអនុម័តចុងក្រោយមុនបញ្ជូនទៅប្រធានាធិបតីចំណែកឯសមាជិកព្រឹទ្ធសភាមួយរូបទៀតនៅក្នុងលិខិតនេះដែរបានផ្ដួចផ្ដើមសេចក្តីព្រាងច្បាប់ស្តីពីពាណិជ្ជកម្មកម្ពុជាដែលស្នើឲ្យសាររើប្រព័ន្ធការអនុគ្រោះពន្ធទូទៅឬក៏ GSP នេះសេចក្តីស្នើច្បាប់នេះកំពុងស្ថិតនៅក្នុងដៃព្រឹទ្ធសភាដែរខ្ញុំបាទមួងណារ៉េត with you Azizari ប្រធានាធិបតី Washington បាទលោកនាងកញ្ញាជាទីមេត្រី3ឆ្នាំក្រោយដែលលោកហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិមេដឹកនាំនៃគណៈបកនេះនៅតែបន្តទាមទារឲ្យគណៈបករបស់ខ្លួនមានដំណើរការដោយដើមឡើងវិញមូលហេតុចម្បងគឺពួកគាត់ចាត់ទុកថាការរំលាយគណៈបករបស់ខ្លួនគឺជាអំពើខុសច្បាប់ចំពោះអ្នកតាមដានស្ថានភាពនយោបាយនៅកម្ពុជាវិញពួកគេមើលឃើញថាលោកហ៊ុនសែនក្នុងកលៈទេសៈណាក៏ដោយនឹងមិនព្រមឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញក្រោមឈ្មោះជាគណៈបកសង្គ្រោះជាតិដដែលនេះវិញបានជាដាច់ខាតមូលហេតុចម្បងគឺលោកហ៊ុនសែនខ្លាចបាក់មុខ
នៅក្នុងនីតិវេទិកាអ្នកស្ដាប់អាស៊ីសេរីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ការជជែកដេញដោលគ្នារវាងមេដឹកនាំនៃគណៈបកសង្គ្រោះជាតិដោយផ្ទាល់ជាមួយនឹងអ្នកវិភាគនយោបាយថាតើគណៈបកសង្គ្រោះជាតិអាចនឹងរស់បានឡើងវិញដោយរបៀបណាបាទសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នាពេលបន្តិចទៀតនេះបាទលោកនាងកញ្ញាជាទីមេត្រីសាលាដំបងខេត្តកំពង់ឆ្នាំងសម្រាប់លើកពេលប្រកាសសាលក្រមម្ចាស់ស្ថានីយ៍វិទ្យុនិងគេហទំព័រកាសែតរិទ្ធិសែនលោកសុកឧត្តមដែលជាប់ចោទពីបទញុះញង់ពាក់ព័ន្ធនឹងការផ្សាយព័ត៌មានចំនួនដីធ្លីនៅស្រុកទឹកផុសក្នុងដែនជម្រកសត្វព្រៃភ្នំអូរ៉ាល់អ្នកឃ្លាំមើលសិទ្ធិសេរីភាពសារព័ត៌មានរកឃើញថាការផ្សាយនោះគឺត្រឹមត្រូវតាមវិជ្ជាជីវៈសារព័ត៌មានហេតុនេះតុលាការគួរដោះលែងលោកសុកឧត្តមឲ្យមានសេរីភាពឡើងវិញតំណាងសហគមន៍ចំនួនដីធ្លីចំនួន5នាក់ចូលបំភ្លឺនៅសាលាដំបងខេត្តកោះកុងករណីវិវាទដីធ្លីរ៉ាំរ៉ៃជាមួយនឹងក្រុមហ៊ុនឯកជនហេងហ៊ុយAgriculture នៅថ្ងៃទី17វិច្ឆិកានេះលោកស្រីដេតហួរតំណាងសហគមន៍មានចំនួនដីធ្លីនៃក្រុម197គ្រួសារក្នុងឃុំជីខលើស្រុកស្រែអំបិលឲ្យដឹងថាចៅក្រមបញ្ចប់ការសាកសួរលើតំណាងសហគមន៍ទាំង5ហើយដោយអនុញ្ញាតឲ្យពួកគាត់ត្រឡប់ទៅផ្ទះវិញប៉ុន្តែដាក់ពួកគេឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការអ្នកឃ្លាំមើលសិទ្ធិដីធ្លីជំរុញឲ្យអាជ្ញាធរចុះទៅសិក្សាពិនិត្យមើលដល់ទីតាំងដីមានចំនួនជាក់ស្ដែងជិះជាងការប្រើប្រាស់ប្រព័ន្ធតុលាការបាទលោកនាងស្ដាប់ជាទីមេត្រីអតីតបុគ្គលិកបម្រើការនៅសន្តាគារ Sofitel ភ្នំពេញភូគីត្រាប្រមាណ50នាក់នៅថ្ងៃទី17ខែវិច្ឆិកានេះនាំគ្នាឈរលើបដាតវ៉ាមុខក្រសួងការងារសុំពន្លឿនបញ្ជូនវិវាទការងាររបស់ពួកគាត់រវាងម្ចាស់សន្តាគារនិងពួកគាត់ទៅដោះស្រាយបញ្ចប់នៅក្រុមប្រឹក្សាអាជ្ញាកណ្ដាលមន្ត្រីក្រសួងការងារដែលចេញមកជួបក្រុមអ្នកតវ៉ាអះអាងថានឹងបញ្ជូនសំណើនេះទៅថ្នាក់លើតាមនីតិវិធីបាទលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះពឺស្ដារនៅក្នុងការផ្សាយរបស់យើងនាពេលព្រឹកនេះចាប់ពីម៉ោង5:30នាទីដល់ម៉ោង6:30នាទីបាទលោកនាងកញ្ញាជាទីមេត្រីក្រសួងសុខាភិបាលប្រកាសថាតំណាងរាជគណៈបកកាន់អំណាចលោកសុសយ៉ារ៉ាបានជាសះស្បើយពីជំងឺ Covid-19 ហើយនៅថ្ងៃទី17ខែវិច្ឆិកានេះបន្ទាប់ពីសម្រាប់ព្យាបាលដាច់ដោយឡែកនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរយៈពេលជាង1សប្តាហ៍ក្រសួងបញ្ជាក់ថាក្រុមគ្រូពេទ្យបានយកសំណាកតំណាងរាស្ត្ររូបនេះទៅធ្វើតេស្តចំនួន2ដងតែអវិជ្ជមានទើបក្រសួងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យលោកសុសយ៉ារ៉ាមានអាយុ47ឆ្នាំត្រូវបានគេរកឃើញថាមានជំងឺ Covid-19 កាលពីថ្ងៃទី9ខែវិច្ឆិកាបន្ទាប់ពីលោកមានទំនាក់ទំនងផ្ទាល់ជាមួយរដ្ឋមន្ត្រីការបរទេសនិងពាណិជ្ជកម្មហុងគ្រីដែលត្រូវគេរកឃើញថាមានជំងឺ Covid ក្រោយចាកចេញពីប្រទេសកម្ពុជាកាលពីថ្ងៃទី4ខែវិច្ឆិកាចំណែកមនុស្ស3នាក់ទៀតដែលបានឆ្លងជំងឺ Covid ក្នុងព្រឹត្តិការណ៍3វិច្ឆិកានោះដែររួមមានអង្គរៈម្នាក់ដែលរកឃើញជំងឺឆ្លងមុនគេនិងអគ្គលេខាធិការរងក្រសួងកសិកម្មលោកសចិត្រារួមទាំងឯកអគ្គរដ្ឋទូតហុងគ្រីប្រចាំកម្ពុជានិងវៀតណាមមកទល់ពេលនេះនៅមិនទាន់មានសេចក្តីរាយការណ៍ថាពួកគាត់ទាំង3នាក់នោះបានជាសះស្បើយហើយនៅវិញនៅឡើយទេសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលនៅថ្ងៃទី17ខែវិច្ឆិកាឲ្យដឹងថាក្រៅពីលោកសុសយ៉ារ៉ាក៏មានស្ត្រីខ្មែរម្នាក់អាយុ31ឆ្នាំមានទីលំនៅក្នុងខេត្តក្រចេះនិងជាអ្នកដំណើរមកពីប្រទេសជប៉ុនក៏បានជាសះស្បើយពីជំងឺ Covid និងត្រូវបានគេអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យដែរនៅថ្ងៃដដែលនេះក្រសួងបានប្រកាសរកឃើញអ្នកឆ្លងជំងឺ Covid ថ្មីម្នាក់ទៀតនៅកម្ពុជានោះគឺជាបុរសជនជាតិខ្មែរអាមេរិកាំងអាយុ56ឆ្នាំធ្វើដំណើរមកពីសហរដ្ឋអាមេរិកបន្តជើងហោះហើរនៅប្រទេសចិនហើយមកដល់កម្ពុជាកាលពីថ្ងៃទី15ខែវិច្ឆិកាបច្ចុប្បន្នអ្នកជំងឺរូបនេះត្រូវបានគេដាក់ឲ្យព្យាបាលជំងឺនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតដោយឡែកអ្នករួមដំណើរតាមយន្តហោះចំនួន164នាក់ទៀតដែលមានតេស្តអវិជ្ជមានត្រូវបានក្រសួងដាក់ឲ្យធ្វើចាត់តាលេខចំនួន14ថ្ងៃនៅសន្តាគារមួយចំនួននិងអនុវិទ្យាល័យបូរី100ខ្នងក្នុងរាជធានីភ្នំពេញ
គិតមកដល់ម៉ោង 7 ព្រឹកថ្ងៃទី 17 ខែវិច្ឆិកាឆ្នាំ 2020 ប្រទេសកម្ពុជាបានរកឃើញអ្នកឆ្លងជំងឺ COVID-19 សរុបចំនួន 303 នាក់ក្នុងនោះព្យាបាលសះស្បើយចំនួន 291 នាក់និងអ្នកកំពុងព្យាបាលនៅមន្ទីរពេទ្យចំនួន 12 នាក់បាទលោកអ្នកនាងកញ្ញាទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលជម្រាបជូននៅខ្ញុំបាទជួនច័ន្ទបុតពីរដ្ឋធានី Washington សូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់នីតិវិទ្យាអ្នកស្ដាប់ VTV អាស៊ីសេរីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបាទលោកអ្នកនាងកញ្ញាជាទីមេត្រីជាបន្តទៅទៀតនេះគឺជានីតិវិទ្យាអ្នកស្ដាប់ VTV អាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកនាងកញ្ញាជាទីមេត្រីខ្ញុំបាទជួនច័ន្ទវត្តស៊ូមជម្រាបសួរលោកនាងកញ្ញាជាថ្មីម្ដងទៀតក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលខ្ញុំបាទនឹងសម្របសម្រួលនេះឱកាសនេះយើងនឹងមានវាគ្មិនចូលរួម4រូប2រូបគឺជាមេដឹកនាំនៃគណៈបកសង្គ្រោះជាតិនិង2រូបទៀតគឺជាអ្នកវិភាគសង្គមបាទអ្នកវិភាគសង្គមដែលចូលរួមជាមួយយើងពីប្រទេសកម្ពុជាគឺមានលោកបណ្ឌិតសេងសេរីអ្នកឃ្លាំមើលផ្នែកអភិវឌ្ឍសង្គមនិងលោកអែមសវណ្ណារាអ្នកជំនាញវិទ្យាសាស្ត្រនយោបាយនិងទំនាក់ទំនងអន្តរជាតិបាទខ្ញុំបាទសូមជម្រាបសួរលោកទាំងពីរបាទបាទហើយពីសហរដ្ឋអាមេរិកឯនេះវិញយើងមានវាគ្មិនពីររូបទៀតគឺអាដាមអេងឆៃអៀងដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិនិងប្រដេជគុណបុត្របន្ទិញស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមខ្ញុំកណាសូមក្រាបថ្វាយបង្គំនិងសូមជម្រាបសួរអាដាមបាទជម្រាបសួរលោកជួយបុត្រថ្វាយបង្គំគុណចាស់ហើយនឹងសូមជម្រាបសួរលោកបណ្ឌិតនិងលោកសាស្ត្រាចារ្យបាទនៅក្នុងកិច្ចពិភាក្សារបស់យើងនេះឱកាសនេះយើងនឹងជជែកសួរដេញដោលគ្នាថាតើគណៈបកសង្គ្រោះជាតិអាចនឹងរស់បានឡើងវិញដោយរបៀបណាដោយលោកអ្នកនាងបានជ្រាបហើយ3ឆ្នាំកន្លងទៅនេះបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិរួចមកគណៈបកសង្គ្រោះជាតិនៅតែបន្តទាមទារឲ្យគណៈបកសង្គ្រោះជាតិនេះរស់បានវិញដដែលហើយមូលហេតុចម្បងគឺខាងគណៈបកសង្គ្រោះជាតិចាត់ទុកថាការរំលាយគណៈបករបស់ខ្លួនគឺជាអំពើខុសច្បាប់ក៏ប៉ុន្តែចំពោះអ្នកវិភាគសង្គមវិញពួកគេមើលឃើញថាក្នុងកលៈទេសៈណាក៏ដោយក៏លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញក្រោមឈ្មោះគណៈបកសង្គ្រោះជាតិដដែលនេះវិញជាដាច់ខាតហើយមូលហេតុចម្បងដែលអ្នកវិភាគមើលឃើញនោះគឺថាលោកហ៊ុនសែនខ្លាចបាក់មុខតើខាងគណៈបកហើយនឹងអ្នកវិភាគនយោបាយនឹងទៅជែកដេញដោលគ្នាថាតើគណៈបកនេះអាចរស់បានដោយរបៀបណានោះយើងនឹងចាប់ផ្ដើមកិច្ចពិភាក្សាដូចតទៅនេះបាទជាដំបូងនេះខ្ញុំនឹងមានសំណួរទៅកាន់អ្នកវិភាគនយោបាយកាលពីសប្តាហ៍មុនខ្ញុំបានជជែកក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីតាក់ទងទៅនឹងថាតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានជំរឿសបែបណាខ្លះដើម្បីឲ្យសហគមន៍អន្តរជាតិជាពិសេសក្រមអ្នកនិយមប្រជាធិបតេយ្យនោះមិនផាត់លោកចេញពីក្រមអ្នកប្រជាធិបតេយ្យជាពិសេសក្រមលោកខាងលិចនោះយើងបានឮពីខាងអ្នកវិភាគជាពិសេសលោកសេងសេរីបានមានប្រសាសន៍ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងគឺថានឹងមិនអាចអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិនឹងរស់ឡើងវិញបានក្រោមឈ្មោះគណៈបកសង្គ្រោះជាតិដដែលនេះវិញទេហើយបញ្ហាសំខាន់នឹងគឺថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងគឺមិនចង់ឲ្យបាក់មុខខ្ញុំបាទចង់សួរទៅលោកសេងសេរីមុនគេថាតើគួរធ្វើបែបណាដែរប្រសិនបើលោកហ៊ុនសែននៅតែរឹងតឹងជាពិសេសខ្លាចបាក់មុខនឹងមិនចង់ឲ្យគណៈបកសង្គ្រោះជាតិនឹងរស់ឡើងវិញក្រោមឈ្មោះគណៈបកសង្គ្រោះជាតិតើសង្គ្រោះជាតិគួរធ្វើបែបណាវិញដើម្បីឲ្យអាចចូលរួមក្នុងឆាកនយោបាយនៃប្រទេសកម្ពុជានេះបាទសូមអញ្ជើញលោកបណ្ឌិតសេងសេរីមុនគេបាទជំរាបសួរលោកជុនច័ន្ទបុត្រសូមនមស្ការព្រះរាជគុណគុណម្ចាស់ហើយសូមគោរពអាដាមអេជាជាងលោកសាស្ត្រាចារ្យមុននឹងឆ្លើយថាតើដំណោះស្រាយបែបណាដើម្បីអាចឲ្យគណៈបកសង្គ្រោះជាតិរស់វិញគឺខ្ញុំចង់បង្ហាញអំពីទស្សនវិជ្ជាដែលជាប្រវត្តិសាស្ត្រកន្លងមកថាតើអ្វីដែលគណៈបកសង្គ្រោះជាតិឬក៏មេដឹកនាំប្រឆាំងកន្លងមកដែលអាចចូលកម្ពុជាឬក៏ស្វែងរកនយោបាយជាមួយនឹងគណៈបកកណ្ដាលអំណាចហ្នឹងគឺយើងឃើញថាកន្លងមកនេះគឺនៅក្នុងដំណាក់កាលចំនួនកន្លងមកដំណោះស្រាយយើងមើលឃើញ3ប្រភេទ
ចំនួននយោបាយរវាងគណៈបកសង្គ្រោះជាតិជាមួយនឹងគណៈបកប្រជាជនទី1គឺមានការប្រជុំមុខដាក់គ្នាអានឹងយើងធ្លាប់ឃើញកន្លងមកខ្ញុំសូមបែងចែកជា3ហើយទី2នោះគឺវិធីដោះស្រាយការជាប់គាំងឬវិបត្តិនយោបាយនេះតាមមធ្យោបាយការចរចាដោយសន្តិវិធីហើយទី3នេះយើងឃើញថាមានយន្តការអន្តរជាតិមួយចំនួនដែលអាចជាមធ្យោបាយនៅក្នុងការដោះស្រាយវិបត្តិនៅកម្ពុជាកន្លងមកនៅក្នុងការចរចារបស់តាមវិធីសាស្ត្រការចរចាហ្នឹងយើងឃើញថាគណៈបក្សសង្គ្រោះជាតិក៏ធ្លាប់ស្នើសុំមានការចរចាតាមរយៈការធ្វើសេចក្តីសម្បត្តិសុំទោសលោកនាយករដ្ឋមន្ត្រី3ដងមកហើយគឺដំបូងឡើយគឺនៅក្នុងឆ្នាំ2003ម្ដង2006ម្ដងហើយ2015ម្ដងហើយជាទូទៅនោះយើងឃើញថានៅក្រៅពីការសុំទោសរបស់មេដឹកនាំគណៈបក្សសង្គ្រោះជាតិកន្លងមកនេះយើងឃើញថានាយករដ្ឋមន្ត្រីតែងតែធ្វើលិខិតឬក៏ធ្វើជាឯកសារលិខិតហ្នឹងស្នើទៅសូមឲ្យមានការលើកលែងទោសពីព្រះមហាក្សត្រមជ្ឈមបាយនេះក៏ជាដំណោះស្រាយមួយដែលយើងឃើញថាច្រកចេញដែលកើតឡើងពីអតីតកាលត្រឡប់មកជជែកគ្នាអំពីថាតើលទ្ធភាពបែបណាដែលអាចឲ្យសង្គ្រោះជាតិងើបឡើងវិញបានឬក៏រស់ឡើងវិញបាននេះយើងឃើញថាខ្ញុំសង្កេតឃើញមាន3មធ្យោបាយធំទី1គឺប្រើយន្តការអន្តរជាតិហើយយន្តការអន្តរជាតិនេះយើងឃើញថាកំពុងតែដំណើរការបន្តិចម្ដងហើយតាមរយៈការជំរុញឲ្យរដ្ឋាភិបាលកម្ពុជានឹងងាកមកក្នុងគន្លងប្រជាធិបតេយ្យឡើងវិញតាមរយៈការដាក់គម្លាតសង្កត់ផ្នែកខាងសេដ្ឋកិច្ចតាមរយៈប្រព័ន្ធអនុគ្រោះពន្ធ EBA តាមរយៈ Global Management អានឹងយន្តការទី1យន្តការទី2ហ្នឹងគឺជាយន្តការលើកលែងទោសសុំការលើកលែងទោសពីមកស្ដែងថាទាល់តែមានការឆ្លងកាត់ការស្នើសុំពីនាយករដ្ឋមន្ត្រីអានឹងយន្តការទី2គឺយើងឃើញថាវាមានស្ថានភាពរៀងលំបាកតិចបើសិនជាក្នុងករណីភាពតឹងតែងដាក់គ្នារវាងគណៈបកទាំងពីរនេះនៅតែបន្តរបៀបនេះយន្តការទី3គឺជាយន្តការតុលាការហើយចំណុចនេះខ្ញុំឃើញថាស្ថានភាពឃើញមានការប្រែប្រួលដោយសារតែថ្មីនេះឃើញតុលាការហ្នឹងមានដីកាឲ្យជនជាប់ចោទហ្នឹងចូលតុលាការហ្នឹងរហូតដល់ជាង60នាក់យន្តការមួយនេះខ្ញុំមើលឃើញក្នុងរូបភាព2រូបភាពទី1ជាការអនុវត្តច្បាប់ប៉ុន្តែរូបភាពទី2ជានុយនៅក្នុងការផ្សះផ្សាបែបនយោបាយបើសិនជាក្នុងករណីមេដឹកនាំគណៈបក្សសង្គ្រោះជាតិមានចេតនានៅក្នុងការត្រឡប់មកកម្ពុជាវិញមានន័យថាមិនគ្រាន់តែស្នើសុំទៅឲ្យមានការឲ្យនៅសុពលភាពលិខិតឆ្លងដែនឬក៏វីសាអីជាដើមនោះទេក៏ប៉ុន្តែយន្តការតុលាការនេះយើងអាចស្នើមកតុលាការថាយើងចង់ត្រឡប់មកកម្ពុជាវិញដើម្បីចូលតតាំងក្តីនៅយើងឲ្យតុលាការអន្តរាគមន៍ខ្ញុំអាចថាវាជាយន្តការមួយដែលអាចទៅរួចហើយបច្ចុប្បន្ននេះយើងឃើញថាច្រកមួយនេះក៏ជាច្រកមួយដែលអាចទៅចំណុចទី3គឺជាយន្តការដែលខ្ញុំមើលទៅចំណុចទី4បាទយន្តការទី4ឬក៏សេណារីយ៉ូទី4ហ្នឹងគឺជាសេណារីយ៉ូដែលមានការផុសឡើងនៅក្នុងការធ្វើបាតកម្មផ្សេងហើយខ្ញុំមិនសូវជាមើលឃើញថាសេណារីយ៉ូចុងក្រោយនេះអាចកើតឡើងឆាប់ទេក៏ប៉ុន្តែបើសិនជាស្ថានភាពជាប់គាំងរបៀបនេះខ្ញុំប៉ាន់ស្មានមិនត្រូវដែរថាតើការផុសផុលឬក៏ការធ្វើមហាបាតកម្មដើម្បីទាមទារឲ្យមានការផ្សះផ្សានយោបាយនៅកម្ពុជានេះវាអាចទៅរួចកម្រិតណាអានេះជាអ្វីដែលជាការសង្កេតរបស់ខ្ញុំជាបឋមនេះបាទអរគុណលោកបណ្ឌិតសេងសេរីដូច្នេះខ្ញុំសូមសង្ខេបឡើងវិញលោកបណ្ឌិតសេងសេរីវិភាគថាអាចនឹងមានលទ្ធភាព4ដែលធ្វើឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញបាននេះទី1លោកបណ្ឌិតសេងសេរីថាជាយន្តការអន្តរជាតិមានការគៀបសង្កត់ទៅរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលធ្វើឲ្យប៉ះពាល់សេដ្ឋកិច្ចមានការព្យួរប្រព័ន្ធអនុគ្រោះពន្ធឬមួយក៏មានច្បាប់ Magnitsky Act ឬមួយក៏ដាក់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់របស់ប្រទេសកម្
កម្ពុជាជាដើមយន្តការទី2គឺមានការសុំទោសហើយក៏ព្រះមហាក្សត្រលើកលែងទោសដោយតែធ្លាប់ធ្វើកន្លងមកទៅហើយទី3លោកបណ្ឌិតសេងសេរីមើលឃើញថាអ្វីដែលតុលាការកោះហៅមន្ត្រីរបស់គណៈបកសង្គ្រោះជាតិប្រមាណ 50-60 នាក់ឡើងតុលាការនេះអាចជាការអនុវត្តច្បាប់ផងឬមួយអាចជានុយសម្រាប់ឲ្យមានការផ្សះផ្សាផងហើយនឹងលទ្ធភាពទី4នោះគឺថាអាចនឹងមានធ្វើបាតកម្មអីចឹងទៅដើម្បីធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងកពុលមុខទៅហើយក៏ព្រមឲ្យសង្គ្រោះជាតិរស់ឡើងវិញបានជាដើមដូច្នេះខ្ញុំចង់បានយោបល់ពីមន្ត្រីរបស់គណៈបកសង្គ្រោះជាតិវិញតែម្ដងតើសេណារីយ៉ូទីទាំង4នេះតើច្រកណាមួយដែលអាចធ្វើឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញបានខ្ញុំកណាសូមនិមន្តប្រគុណម្ចាស់បុត្របន្ទិញមុនគេហើយបន្ទាប់មកទៀតអាដាមអេងជាអៀងសូមអរគុណប្រគុណម្ចាស់អូចំណានពងព្រមជឿនច័ន្ទបុត្រនិងញោមវាខមមិនទាំងលោកអេងជាអៀងជាអនុប្រធានគណៈបកសង្គ្រោះជាតិផងមកមើលឃើញទុយបន្តិចសម្ពាធនយោបាយនៅក្នុងសង្គមមកត្រឡប់ទី1ហើយនឹងទី4ហ្នឹងជាជំរឿសល្អទី4ដែលលោកសេងសេរីបានលើកឡើងពីការងើបរបស់ប្រជាពលរដ្ឋពេលយើងមើលលំអិននយោបាយរបស់របបភ្នំពេញជាទូទៅគឺសម្បទានហើយនឹងដោះស្រាយនយោបាយវាលើកលែងតែមានការចូលរួមរបស់ប្រជាពលរដ្ឋនឹងធំបើមិនចោះទេពួកគាត់អត់ខ្វល់ទេគាត់អាចដើរទៅមុខបានដូច្នេះហើយជំរឿសនៃការប្រគុណម្ចាស់ដូចជាលឺសូរសំឡេងឡងពីខាងប្រគុណម្ចាស់តើមានបើកអីដែរទេប្រគុណម្ចាស់ក្រៅតែពីបើកម៉ៃមកឥឡូវថ្មបិទម៉ៃទៅវិញកុំអោយវាកុំច្រើនឥឡូវនេះថ្មបិទដើម្បីកុំអោយលឺកុំថ្មមើលជំរឿសដែលល្អសម្រាប់របបនយោបាយរបស់ហ៊ុនខ្មែរគឺកម្លាំងប្រជាពលរដ្ឋដោយហ៊ុនសែនបានយកកម្លាំងប្រជាពលរដ្ឋហ្នឹងធ្វើជាការសន្និដ្ឋានអំណាចរបស់គាត់យើងនិយាយប្រភេទនេះវាមានទំនាក់ទំនង2យ៉ាងតិចយើងមើលហ៊ុនសែនធ្វើការកែតម្រង់ខ្លះនៅឆ្នាំ2012មុនការបោះឆ្នោតឆ្នាំ2013ដោយសារឃើញសន្ទុះប្រជាពលរដ្ឋឃើញសន្ទុះនៃគណៈបកប្រឆាំងហ្នឹងគេចង់បានរឿងត្រឹមត្រូវចង់បានប្រជាធិបតេយ្យពិតប្រាកដនិងអភិបាលកិច្ចល្អហ៊ុនសែនព្យាយាមបញ្ជូនយុវជនអោយទៅធ្វើជាអ្នកវឹសដីឃើញចាយលុយជាតិអស់អាសាបងចាយលុយជាតិហើយហេតុអីបានយុវជនវឹសដីនឹងធ្វើតែមកប្រាវហេតុអីបានធ្វើតែមកខ្នប់កំពឹសអញ្ចឹងអានេះគេហៅខ្នប់កំពឹសដុតភ្លើងចម្បើងកប់ខ្នប់កំពឹសធ្វើមកប្រាវទៅជោគចោលឥឡូវវឹសដីដល់ណាហើយឥឡូវនេះយុវជនសម្ដេចដែលជួវឹសដីដល់ណាវាអត់មានធ្វើជាប្រពន្ធអីទេវាគ្រាន់តែធ្វើដោយសារសម្ពាធប្រជាពលរដ្ឋណាហើយយើងមើលរបបទី2ទេដែលអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិមានអង្គតែនទូរទស្សន៍ឬក៏ធ្វើកំណែទម្រង់គោលយោបល់អីនៅពេលហ្នឹងគឺសម្លេងប្រជាពលរដ្ឋតែសម្លេងប្រជាពលរដ្ឋហ្នឹងហើយដែលធ្វើឲ្យលោកហ៊ុនសែនពិចារណាដូច្នេះមកមើលឃើញថាជំរឿសដែលប្រជាពលរដ្ឋចូលរួមគ្រប់ភាគីអាចជាជំរឿសដ៏ប្រសើរបំផុតហើយជំរឿសទី2ដែលលោកសេងសេរីបានលើកឡើងក្នុងទី1បាទស្មាតឡប់ណាលោកសេងសេរីថាទី4ស្មាថាទី1លោកសេងសេរីថាទី1ស្មាថាទី2អញ្ចឹងអាទី2យន្តការអន្តរជាតិហ្នឹងវាស្ទាក់កលាគ្នាដោយសារអន្តរជាតិគេគ្រប់គ្រងពលរដ្ឋតាអន្តរជាតិគេស្រឡាញ់ប្រជាពលរដ្ឋតាគេជួយជំនួយដើម្បីអភិវឌ្ឍគេធ្វើជាដៃគូអភិវឌ្ឍគេធ្វើជាម្ចាស់ជំនួយដោយសារគេចង់ឲ្យប្រជាពលរដ្ឋមានលក្ខខណ្ឌជីវិតប្រសើរគេចង់ឲ្យប្រជាពលរដ្ឋមានសិទ្ធិសេរីភាពគេចង់ឲ្យរដ្ឋាភិបាលមានការគោរពសិទ្ធិមនុស្សចម្រើនពូដូច្នេះហើយស្មាមើលឃើញថាជំរឿសដែលល្អគឺប្រជាពលរដ្ឋនិងសហគមន៍អន្តរជាតិហ្នឹងធ្វើការជាមួយគ្នាប្រជាពលរដ្ឋខ្លួនឯងចេញទូនីតិបង្ហាញជាប្រជាពលរដ្ឋសកម្មហើយបំពេញករណីយកិច្ចឲ្យបានពេញលេញអន្តរជាតិគេធ្វើតាមពីព្រោះអន្តរជាតិមិនអាចបើកសកម្ពុជាឬក៏បើកទ្វារផ្ទះយើងដើម្បីទៅធ្វើបើដរាបណាមិនមានប្រជាពលរដ្ឋម្ចាស់ប្រទេសរួមនឹងអ្នកនយោបាយម្ចាស់ប្រទេសហ្នឹងធ្វើការជាមួយគ្នាគេទៅអត់រួចទេហើយយើងនិយាយប្រភេទនេះយើងមើលប្រវត្តិសាស្ត្រលំអានប្រវត្តិសាស្ត្រមុនបរាំងធ្វើអាណានិគមនិងមុនកិច្ចព្រមព្រៀងទីក្រុងប៉ារីសមុនបរាំងធ្វើអាណានិគមដើមហេតុគឺជាផ្ទាំងនយោបាយហើយស្ដេចខ្មែរស្នើបរាំងមកជួយរំដោះណាដល់ពេលចប់ទៅវិញក៏បរាំងអ្នកបញ្ចប់ដែរអានឹងមួយទៀត
មុនបញ្ចប់ជន្លោះរ៉ាំរ៉ៃសង្គ្រាមទីក្នុងជាតិគឺមានការតស៊ូរហូតដល់4ភាគីនោះមានពលពតផងមានសេរីកាផងមានហ៊ុនស៊ិនពេចផងមានរដ្ឋកម្ពុជាផងព្រឹត្តិការណ៍មុនកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងបញ្ចប់ទៅដោយការចូលរួមរបស់ប្រជាពលរដ្ឋទាំង4ភាគីបានរុញឲ្យអន្តរជាតិចូលអន្តរាគមន៍បានឈានមកដល់កិច្ចព្រមព្រៀងទីក្រុងប៉ារីសនិងការបោះឆ្នោតឆ្នាំ1991ដូច្នេះរបបនយោបាយកម្ពុជាឥឡូវនេះវាជិបគៀងបើនិយាយពីថេរវេលាចំនួន3ឆ្នាំ8ខែ20ថ្ងៃឥឡូវវាបាន3ឆ្នាំហើយមិនស្រួលអាច8ខែ20ថ្ងៃទៀតអាចចប់ថាបានព្រោះអានឹងវាជារបបនយោបាយជិបគៀងទីក្នុងជាតិហើយកាលពីបារាំងធ្វើអាណានិគមថេរវេលាវាយូរត្រឹមមកបញ្ចប់ទៅបានដូច្នេះហើយអាមើលឃើញថាដើម្បីឲ្យថេរវេលាដែលដើរទៅមុខអស់3ឆ្នាំហើយនេះងាកមកផ្សះផ្សាជាតិវិញបានវាទល់តែភាគី3ធ្វើការជាមួយគ្នាក្នុងគោលការណ៍ជាតិមិនគោលការណ៍គណៈបកនិងគោលការណ៍គ្រួសារទេព្រោះសម្រាប់ថ្ងៃនេះគណៈបកសង្គ្រោះជាតិវាជាគណៈបកតស៊ូក្នុងរូបភាពគណៈបកប៉ុន្តែក្រុងភ្នំពេញតស៊ូក្នុងនាមក្រុមគ្រួសារដែលអាត្មាមើលឃើញថាក្រុមគ្រួសារដោយសារកូនធ្វើសភាកូនធ្វើយោធាអូនធ្វើនាយករដ្ឋមន្ត្រីកូនគ្រប់គ្រងជំនួយអាហ្នឹងអាត្មាមិនថាជាការគ្រប់គ្រងបែបនយោបាយវាជាការគ្រប់គ្រងបែបគ្រួសារបើមិនចង់ឲ្យគេថាការគ្រប់គ្រងបែបគ្រួសារតែលគុំមានអពពើគ្រួសារនឹងច្រើនពេកក្នុងស្ថាប័នរបស់រដ្ឋបើសិនជាភាគីគ្រួសារមកគ្រួសារនិងគណៈបកមួយរួមទាំងប្រជាពលរដ្ឋហ្នឹងធ្វើការជាមួយគ្នាបានរចំណុចរួមតាណាមួយកើតអានឹងដោះស្រាយនយោបាយបានចេញហើយរួមទាំងការធ្វើជាមីអាប៊ីតជាមានដើផងជាមីអាប៊ីតផងពីសហគមន៍អន្តរជាតិយើងអាចដោះស្រាយចេញហើយក៏ប៉ុន្តែដើម្បីឲ្យអន្តរជាតិធ្វើមីអាប៊ីតលើកលែងតែភាគីជាតិកម្ពុជាហ្នឹងព្រមទទួលយកមីអាប៊ីតឲ្យគេចូលរួមដោះស្រាយដែរប៉ុន្តែសំណុំពរដែលថ្ងៃម្សិលមិញអង្គការសហជីវជាតិសម្ដែងការព្រួយបារម្ភពីការរំលោភសិទ្ធិមនុស្សនៅក្នុងព្រះរាជាណាចក្រកម្ពុជាតែរាល់ពេលគឺរដ្ឋាភិបាលបានបដិសេធហើយរដ្ឋាភិបាលបានបដិសេធមិនដែលបានបដិសេធឲ្យចំចំណុចឯច្រើនតាបង្វែរស្ថានភាពឧទាហរណ៍គេថាផ្ដាល់សមុទ្ររៀមទៅឲ្យចិនលោកទាបាញ់គាត់ថាអត់ទេអានឹងគ្រាន់តែកែតម្រង់ថាគេគ្រាន់តែកន្លែងរូងជាងថាគេឬរូងជាងថាគេគិតអត់ដែលនិយាយឲ្យចំបញ្ហាទេរបបនៃការដឹកនាំនយោបាយក្នុងក្រុងភ្នំពេញដូច្នេះបើសិនជារដ្ឋាភិបាលខ្លួនឯងមិនហ៊ានលើកចំបញ្ហាដែលមានហើយអន្តរជាតិនៅតែមិនឈប់និយាយពីបញ្ហារបស់កម្ពុជាបញ្ហានឹងអូនឡាយតទៀតដូចមហារីកដែលវាមិនអាចធ្វើការបញ្ចប់ទៅបានគឺវានៅជាជំងឺគម្រាមពិភពលោកនិងគម្រាមបុគ្គលហើយអាត្មាសូមពីម៉ាដេទីចំណុចដែលហ៊ុនសែនមិនអាចបញ្ចប់បញ្ហានយោបាយនេះទៅបានដោយសារមិនមែនភាគីអន្តរជាតិតែពីសហរដ្ឋអាមេរិកទេភាគីអន្តរជាតិទាំងអង្គការអន្តរជាតិទាំងរដ្ឋាភិបាលអន្តរជាតិគេព្យាយាមដាក់សម្ពាធទាំងដៃគូនៅក្នុងតំបន់អាស៊ានឥឡូវយើងឃើញថាអតីតរដ្ឋមន្ត្រីការបរទេសសង្ហបុរីគេនិយាយថាគូដកកម្ពុជាចេញពីអាស៊ានពីដើមយើងឃើញថាអាមេរិកនឹងសហគមន៍អឺរ៉ុបដាក់សម្ពាធកម្ពុជាប៉ុន្តែឥឡូវមានសមាជិកអាស៊ានគេចាប់ផ្ដើមចាក់កលេចហ៊ុនសែនបណ្ដើរហូតដល់ការប្រជុំលើកទី37នេះអត់មានហ៊ុនសែនអត់ចូលរួមគេដូច្នេះហើយបញ្ហានេះបើសិនជាហ៊ុនសែនគឺថាគាត់អាចគ្រប់គ្រងបានបិទមាត់កម្ពុជា16លានអ្នកមិនអោយនិយាយពីរឿងនយោបាយបានចុះមាត់អាស៊ានហ្នឹងមាត់អាស៊ានហ្នឹងបើគេមិនហ៊ាននិយាយក្នុងអង្គប្រជុំអាស៊ានគេប្រើមន្ត្រីអាត្រេតគេប្រើអ្នកជំនាញឲ្យនិយាយជំនួសគេទៅព្រោះគេគម្រាមបង្ហាញដល់អាស៊ានដែរអាស៊ានមិនមែនជាការគ្រប់គ្រងផ្ដាច់មុខរបស់អ្នកណាមួយធ្វើមនុស្សអាស៊ានគឺសម្បទានគ្នាប៉ុន្តែបើហ៊ុនសែនធ្វើអាស៊ានផ្ដាច់មុខអញ្ចឹងដោយ2012អត់ចេញសេចក្តីថ្លែងការណ៍អត់ចេញអីណាអានឹងហ៊ុនសែនយកទៅធ្វើផ្ដាច់មុខដូច្នេះហើយស្មាមើលឃើញថារឿងបញ្ហាកម្ពុជាមិនមែននិយាយតែសហគមន៍អន្តរជាតិពីអាមេរិកពីអឺរ៉ុបទេអាស៊ានក៏គេចាប់ដើមដែរនៅពេលហ្នឹងយើងមើលឃើញថាបញ្ហារបស់ហ៊ុនសែនវាចាប់ដើមរីកធំបញ្ចប់អត់បានជំរឿនមានតែមួយទេហ៊ុនសែនចាប់ដើមវិលបញ្ចប់គុំខ្លាចអាម៉ាស់ព្រោះអាម៉ាស់ពាក្យកណ្ដាលម្នាក់ទេគណៈបកសង្គ្រោះជាតិក៏ទទួលបានភាពអាម៉ាស់ពាក្យកណ្ដាលហ៊ុនសែនក៏បានភាពអាម៉ាស់ពាក្យកណ្ដាលចែកគ្នាអាម៉ាស់ខ្លះទៅពួកឯងយើងដឹកនាំអត់មែនចែកគ្នាអាម៉ាស់បន្តិចបន្តិចទៅបងអរគុណម្ចាស់ខ្ញុំសូមអញ្ជើញអាដាមអេឆេអៀងមានប្រសាសន៍ម្ដងហើយអាដាមយើងបិទម៉ៃពីខាងនេះទៅសូមអាដាមបើកវិញផងបាទខ្ញុំកណាសូមក្រាបថ្វាយគុំគុណម្ចាស់
ពុតបន្ទិញក៏ដូចព្រះអង្គគ្រប់ព្រះអង្គដែលកំពុងតែតាមដានទស្សនាស្ដាប់វិទ្យុស៊ីសេរីនៅពេលនេះដែរហើយនឹងសូមជម្រាបសួរលោកបណ្ឌិតសេងសេរីលោកសាស្ត្រាចារ្យសេងវណ្ណរាហើយនឹងបងប្អូនជនជាតិទាំងអស់ទាក់ទងជាមួយនឹងដំណោះស្រាយនយោបាយថាធ្វើយ៉ាងណាដើម្បីឲ្យគណៈបកសង្គ្រោះជាតិមានដំណើរការឡើងវិញនឹងខ្ញុំកណាថាមិនចាំបាច់រឿងសេនារីយ៉ូច្រើនទេរឿងដែលល្អជាទីបំផុតនឹងគឺតឡាការក្រុងពេញនឹងទម្លាក់ចោលការចោទប្រកាន់លើលោកកឹមសុខាទៅពេលនោះគឺគណៈបក្សប្រជាជាតិដំណើរការឡើងវិញហើយព្រោះយើងដឹងថាមកដល់ពេលនេះ3ឆ្នាំហើយគឺតឡាការមិនទាន់វិនិច្ឆ័យក្តីទៅលើលោកកឹមសុខាថាមានទោសអីផងប៉ុន្តែគណៈបកប្រជាជនបានប្រើប្រាស់តឡាការកម្ពុជានឹងបានរំលាយគណៈបកសង្គ្រោះជាតិមុនបើនិយាយទៅគឺថាដូចអ្នកវិភាគបានលើកឡើងនឹងវាមិននឹងឈលលើមូលដ្ឋានអីទេប៉ុន្តែឥឡូវនេះបើយើងឈលលើស្មារតីបង្រួបរំជាតិផ្សះផ្សាជាតិគឺជារឿងងាយទេគឺជារឿងងាយទេគឺកើតតឡាការទម្លាក់ចោលទៅបីថាលោកកឹមសុខាលោកមានសេរីភាពវិញចឹងគណៈបក្សប្រជាជាតិអាចដំណើរការលើវិញបានហើយអានឹងគឺជាអ្វីដែលជាសេណារីយ៉ូដែលល្អជាទីបំផុតមិនបាច់ចាំប៉ុន្តែអាដាមអេងជាអៀងក៏ប៉ុន្តែសេណារីយ៉ូប្រជាពលរដ្ឋទេបាទហើយចំណុចនេះគឺជាចំណុចសំខាន់ប៉ុន្តែអាដាមអេងជាអៀងក៏ប៉ុន្តែនេះក៏ជាអ្វីដែលលោកនាយករដ្ឋមន្ត្រីធ្វើមិនបានដែរបើសិនជាគាត់លើកលែងទោសនឹងលើកលែងទោសពីលាយមកហើយការលើកលែងទោសមានន័យថាធ្វើឲ្យសង្គ្រោះជាតិឡើងវិញបើសង្គ្រោះជាតិរស់ឡើងវិញបានហើយនៅពេលដែលសង្គ្រោះជាតិរស់ឡើងវិញបានមានន័យថាការចោទប្រកាន់ទាំងអបានមកនឹងគឺជាការចោទប្រកាន់គ្មានមូលដ្ឋាននៃជាការចោទប្រកាន់ខុសមានន័យថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាក់មុខបញ្ហាបាក់មុខនេះហើយដែលធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើមិនកើតនឹងតាមដែលអ្នកវិភាគកន្លងមកនេះដូច្នេះហើយបានជាយើងទៅជែកគ្នាថាតើបើសិនជាលោកនាយករដ្ឋមន្ត្រីធ្វើអត់កើតបែបហ្នឹងដោយខ្លាចបាក់មុខហ្នឹងតើមានជំរឿអីទៀតក្រៅតែពីទាមទារឲ្យទម្លាក់ចោលការចោទប្រកាន់លោកកឹមសុខាហើយទីបំផុតទៅក៏សង្គ្រោះជាតិអាចរស់ឡើងវិញបានដោយស្វ័យប្រវត្តិនោះអាដាមវាអញ្ចឹងព្រោះលោកហ៊ុនសែនក៏និយាយថារឿងលោកកឹមសុខាជារឿងក្តីតឡាការអញ្ចឹងវាអត់មានពាក់ព័ន្ធមួយគាត់ទេអញ្ចឹងឥឡូវយើងឃើញថារឿងក្តីតឡាការចោះ3ឆ្នាំមកហើយតឡាការរមិនឃើញអញ្ចឹងតឡាការអាចទម្លាក់ចោលបានអត់ប៉ះពាល់ដល់មុខមាត់លោកហ៊ុនសែនណាអញ្ចឹងកាលណាអានឹងវាក៏ប៉ុន្តែលោកអេងឆៃអៀងគិតថាលោកហ៊ុនសែនហើយនឹងតឡាការដាច់ដライពីគ្នាដែរបាទលោកអេងឆៃអៀងគិតថាតឡាការនៅប្រទេសកម្ពុជាហើយនឹងលោកហ៊ុនសែននឹងជាប្រព័ន្ធពីរដាច់ដライពីគ្នាដែរឬមួយតែមួយទេអានេះខ្ញុំចង់និយាយអំពីមុខមាត់ព្រោះយើងចង់និយាយថាដំណោះស្រាយនយោបាយមួយសម្រាប់ឲ្យកម្ពុជាដើរទៅលើផ្លូវមួយគឺថាមានកិត្តិយសផ្លូវមួយល្អខ្មែររួបរวมសាមគ្គីគ្នាគឺយើងច្រកចេញថាអ្វីចូលតាមច្រកណាវាត្រូវចេញតាមច្រកនឹងវិញអញ្ចឹងដូចរឿងគណៈបក្សប្រជាជាតិវាចូលតាមច្រកតឡាការលោកហ៊ុនសែនយកតឡាការមកលេងល្បែងនយោបាយអញ្ចឹងដើម្បីចង់ដោះស្រាយគឺចេញតាមច្រកតឡាការវិញទៅប៉ុន្តែចេញតាមច្រកតឡាការនឹងដែលវាជារឿងងាយហ្នឹងគឺការតឡាការទម្លាក់ចោលទៅលោកហ៊ុនសែនគាត់ថាអានេះគាត់គ្រប់តាមឆន្ទៈតឡាការតាហើយបង្ហាញថាតឡាការកម្ពុជាឯករាជ្យទៀតបាទគេទទួលស្គាល់ថាតឡាការឯករាជ្យទៀតអាហ្នឹងវាល្អទៀតឃើញល្អលោកហ៊ុនសែនក៏មានមុខមាត់ឡើងវិញគណៈបក្សសង្គ្រោះជាតិក៏ដំណើរការឡើងវិញហើយយើងរៀបចំឲ្យមានការបោះឆ្នោតដោយត្រឹមត្រូវសេរីនឹងយុត្តិធម៌ទៅសហគមន៍អន្តរជាតិគេទទួលស្គាល់ខ្មែរបានផលប្រយោជន៍អស់គ្នាខ្មែរខ្លាំងខ្មែរនឹងឈ្នះអានេះគឺជារឿងនិយាយទេបាទអរគុណអាដាមអេងឆៃអៀងខ្ញុំសូមស្លេះអាដាមចំណុចនឹងសោះចំណុចថាវិធីដោះស្រាយនឹងបើតាមអាដាមអេងឆៃអៀងងាយជាទីបំផុតគ្រាន់តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺថាតឡាការនឹងក៏រមឃើញទោស3ឆ្នាំនឹងហើយនឹងក៏លើកលែងការចោទប្រកាន់ទៅក៏រួចគ្នាទៅហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានមុខបានមាត់ហាអួតអាងថាតឡាការនឹងឯករាជ្យទៀតនៅក្រៅបញ្ជាលោកអីជាដើមលោកសាស្ត្រាចារ្យសេងសេរីលោកសាស្ត្រាចារ្យអែមសវណ្ណរាទៅវិញតើលោកមានយោបល់មានទស្សនៈបែបណាដែរតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចនឹងទម្លាក់ចោលការចោទប្រកាន់ទៅលោកកឹមសុខាដើម្បីឲ្យអ្វីក៏ដោយស្រាប់តែល្អដោយអាដាមអេងឆៃអៀងលើកឡើងនឹងវិញបានទេអាចមានជំរឿននឹងទេលោកសាស្ត្រាចារ្យបាទជាបឋមសូមគ្រប់ប្រិយមិត្តអាស៊ីសេរីសូមស្វាគមន៍គុំព្រះអង្គចាស់សូមគ្រប់លោកអេងឆៃអៀងខ្ញុំគិតថាលោកសាស្ត្រាចារ្យសេរីលោកមាន
ទស្សនៈមួយលើកឡើងចំណុចទី1ហ្នឹងខ្ញុំគិតថាជាយន្តការអន្តរជាតិមានប្រសិទ្ធភាពជាងយន្តការផ្សេងខ្ញុំនៅឲ្យតម្លៃយន្តការអន្តរជាតិបានន័យថានៅការលើកឡើងការអំពាវនាវរបស់សហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកពាក់ព័ន្ធនឹងការងាកមកលំហបរិយាកាសនយោបាយដូចមុនឆ្នាំ2017បោះឆ្នោតឃុំសង្កាត់ហ្នឹងខ្ញុំគិតថាប្រហែលជាអឺរ៉ុបទេនិងអាមេរិកអាចទទួលយកបានហើយប្រសិនបើបរិយាកាសនឹងវិលដូចមុនឆ្នាំ2017គណៈបក្សសង្គ្រោះជាតិអាចមានលទ្ធភាពរស់ឡើងវិញទោះបីជានៅក្នុងក្របខ័ណ្ឌមិនរក្សាឈ្មោះបក្សសង្គ្រោះជាតិអាចចេញបក្សផ្សេងបានប៉ុន្តែរឿងឲ្យគណៈបក្សកាន់អំណាចទម្លាក់បទចោទលោកកឹមសុខានខ្ញុំគិតថាពិបាកហេតុអីបានពិបាកលោកសាស្ត្រាចារ្យបាទព្រោះទី1អាចដូចការលើកឡើងមតិយោបល់កន្លងមកដូចវាគ្មិនខាងដើមលើកឡើងពាក់ព័ន្ធថាការបាក់មុខផងពាក់ព័ន្ធទៅនឹងយន្តការមួយចំនួនដែលអ្នកវិភាគថាវាអាចបាត់គេថាឧត្តមភាពរបស់គណៈបកកណ្ដាលអំណាចដែរក៏ប៉ុន្តែយន្តការនេះវាពាក់ព័ន្ធទៅនឹងទម្ងន់ឬតម្លៃនៃការចរចារបស់សហគមន៍អន្តរជាតិនៅពេលដែលគេមានសម្ពាធទម្ងន់គ្រប់គ្រាន់អាចធ្វើការផ្លាស់ប្ដូរចរចានេះបានពីព្រោះស្ថានភាពបច្ចុប្បន្នកម្ពុជាមានការលំបាកដែរនៅក្នុងរឿង EBA ក្នុងរឿងគេហៅថាចោតបទចោតនេះវាពាក់ព័ន្ធនឹងសហរដ្ឋអាមេរិកអញ្ចឹងកន្លងមកធម្មតាគណៈបកប្រជាធិបតេយ្យរបស់គណៈបកលោក Donald Trump ហ្នឹងជាទូទៅមាននយោបាយការបរទេសខ្លាំងជាងគណៈបកប្រជាធិបតេយ្យរបស់លោកJoe Biden ក៏ប៉ុន្តែអាណត្តិលោក Donald Trump ជាករណីលើកឡើងមួយដែលលោកដាក់ American First ដូចជាតម្លាក់ទម្ងន់កិច្ចការបរទេសនឹងចោលច្រើនក៏ប៉ុន្តែខ្ញុំគិតថាទម្ងន់ឬក៏ហៅថាប្រធានាធិបតីថ្មីនិងគណៈបកប្រជាធិបតេយ្យដែលមានសម្លេងជាច្រើននៅសភាហ្នឹងអាចជំរុញកិច្ចការប្រជាធិបតេយ្យនៅបរិយាកាសអន្តរជាតិហើយរួមទាំងបទចោទហ្នឹងអាចជំរុញឲ្យមានការដោះស្រាយច្រើនហើយប្រសិនបើមានការដោះស្រាយកិច្ចការនយោបាយប្រជាធិបតេយ្យនៅកម្ពុជាហ្នឹងអាចមានភាពប្រសើរជាងមុនបើសិននៅមានការយកចិត្តទុកដាក់ច្រើនពីសហរដ្ឋអាមេរិកបាទពីព្រោះស្ថានភាពកម្ពុជាបច្ចុប្បន្នកូវីដផងទឹកជំនន់ផងហើយយើងកាត់ 20% ហើយបើសិនស្ថានភាពមិនអំណោយផលព្រោះបើយើងផ្អែកទៅលើបទសម្ភាសន៍របស់អគ្គរដ្ឋទូតអាមេរិកប៉ាទីម៉ូហ្វីលោកលើកឡើងពាក់ព័ន្ធទៅនឹងការផ្លាស់ប្ដូរវិជ្ជាកម្មជានាំទៅសហរដ្ឋអាមេរិកឆ្នាំ2020ឡើងចូល$6,000 លានណាអញ្ចឹងបើសិនបើនេះជាចំនួនមួយតម្លៃមួយដែលធ្វើឲ្យកម្ពុជាគិតអំពីការឲ្យតម្លៃការលើកស្ទួយសេដ្ឋកិច្ចនិងការស្ដារសេដ្ឋកិច្ចហើយបើសិនជាកម្ពុជាបោះបង់ចោលឱកាសនេះកម្ពុជាអាចជួបវិបត្តិសម្រាប់ថ្នាក់ដឹកនាំបាទលោកសាស្ត្រាចារ្យអែមសវណ្ណរាតើកន្លងមកនេះលោកអែមសវណ្ណរាហើយនឹងលោកបណ្ឌិតសេងសេរីនឹងហាក់ដូចជាមានការវិភាគនឹងស្តៀងគ្នាដែរយកអាកត្តាយន្តការអន្តរជាតិនឹងថាជាកត្តាសំខាន់មួយដែលធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងអាចដូរចិត្តបានតើកន្លងមកលោកអែមសវណ្ណរាមានតម្រុយណាទេដែលមើលឃើញថាលោកហ៊ុនសែនអាចនឹងបន្ទន់ខ្លួនទៅតាមយន្តការអន្តរជាតិពីព្រោះកន្លងមកនឹងយើងឮលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់ដូចជារឹងមាំណាស់ការដែលដាក់ដកប្រព័ន្ធអនុគ្រោះពន្ធ 20% នឹងក៏នៅតែមិនធ្វើឲ្យលោកដូរចិត្តបានការដែលដាក់ទណ្ឌកម្មចំពោះមុខផ្ទាល់តែម្ដងដល់មន្ត្រីរបស់លោកនឹងនៅតែមិនធ្វើឲ្យលោកនាយករដ្ឋមន្ត្រីទុនចិត្តបានដូរអិរិយាបថបានរហូតដល់លោកប្រកាសថាលោកនឹងមិនចុះញោមជាមួយនឹងការដាក់សម្ពាធពីសហគមន៍អន្តរជាតិពីជាពិសេសលោកខាងលិចដែលលោកចោទថាជាធ្វើការឲ្យគណៈបកប្រឆាំងអីនឹងជាដើមតើកន្លងមកនេះលោកអែមសវណ្ណរាមើលឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ដល់តម្រុយឯណាខ្លះទេថាលោកនឹងអាចបន្ទន់អរិយាប័ត្រទៅតាមយន្តការអន្តរជាតិនេះបាទបើតាមការលើកឡើងកន្លងមកយើងឃើញគណៈបកកណ្ដាលអំណាចអត់មានបន្ទន់អរិយាប័ត្រទេក៏ប៉ុន្តែការប្រកាសធ្វើបទតែដូចនេះមែនក៏ប៉ុន្តែអរិយាប័ត្រនយោបាយយើងអាចមើលឃើញយើងអាចស្គាល់ឃើញបានទីមួយយើងឃើញយន្តការនៃការដក 20% រឿង EVA ពីសហគមន៍អឺរ៉ុបហ្នឹងក៏ខាងរដ្ឋាភិបាលកម្ពុជាមានបញ្ជូនគណៈប្រតិភូទៅចរចាច្រើនណាស់ទៅ lobby ច្រើនណាស់ដើម្បីឲ្យរក្សាប៉ុន្តែអឺរ៉ុបកាត់ 20% ទៅដែរបាន 20% ជាការមួយល្អដែរបន្តិចចំណុចនេះទៀតពាក់ព័ន្ធទៅនឹងគេហៅថានៅពេលសហរដ្ឋអាមេរិក
លើកពាក់ព័ន្ធនឹងកម្ពុជាពាក់ព័ន្ធទៅនឹងការផ្ដល់គេហៅថាសង្ស័យបទសង្ស័យដាក់ឲ្យជាប់ចិននៅកម្ពុជាអីជាដើមនេះក៏រដ្ឋាភិបាលមានការបារម្ភមានការបដិសេធប្រតិកម្មភ្លាមដើម្បីជៀសវាងការចោទប្រកាន់ជៀសវាងការល្អប្រកបរវាងសហរដ្ឋអាមេរិកនិងខ្លាំងដែរចំណុចមួយទៀតយើងអាចឃើញថ្មីនឹងដែរឆ្នាំមុននេះមានការចោទប្រកាន់ទៅឆ្នាំនេះតែម្ដងការចោទប្រកាន់ក្នុងខែ9នេះដូចជាចោទប្រកាន់ទៅក្រុមហ៊ុន UDG របស់ចិនដែលវិនិយោគនៅកោះកុងនេះយើងឃើញរដ្ឋាភិបាលក៏ប្រតិកម្មដែរអញ្ចឹងជាយន្តការប្រមាណនេះទៅបတ်តែការប្រកាសរបស់គណៈបកកណ្ដាលអំណាចមិនបារម្ភពីសម្ពាធអន្តរជាតិក៏ប៉ុន្តែនៅពេលមានការចោទប្រកាន់ណាមួយលើកឡើងមកយើងឃើញការប្រតិកម្មនេះវាសម្ដែងចេញនៅអេរិយាបថមួយបង្ហាញពីក្តីបារម្ភបាទអរគុណលោកអែមសវណ្ណរាតើលោកបណ្ឌិតសេងសេរីមើលឃើញបែបនេះដែរទេមើលឃើញថាខាងគណៈបកប្រជាជនកម្ពុជាជាពិសេសរដ្ឋាភិបាលរបស់លោកហ៊ុនសែននេះមាត់និយាយផ្សេងថាមិនបន្ទន់អេរិយាបថតាមការគៀបសង្កត់ណាមួយពីអន្តរជាតិនឹងក៏ប៉ុន្តែសកម្មភាពផ្សឹងទេលោកបណ្ឌិតសេងសេរីលោកបណ្ឌិតសេងសេរីសូមមេត្តាបើកមីក្រូហ្វូនផងបាទខ្ញុំចង់បញ្ជាក់ម្ដងទៀតយន្តសេណារីយ៉ូ4ដែលខ្ញុំលើកឡើងនេះវាជាជំរើសរបស់គណៈបកសង្គ្រោះជាតិហើយតើគណៈបកសង្គ្រោះជាតិនឹងជ្រើសរើសសេណារីយ៉ូណាមួយនេះវាជាសិទ្ធិនៅក្នុងការសម្រេចតើនឹងជ្រើសរើសសេណារីយ៉ូណាដែលសមស្របដែលឲ្យធ្វើឲ្យគណៈបកសង្គ្រោះជាតិនឹងរស់ឡើងវិញក៏ប៉ុន្តែបើសិនជាយើងមើលយន្តការឬក៏សេណារីយ៉ូទាំង4នេះវាមានទម្ងន់ខុសៗគ្នាយន្តការអន្តរជាតិនេះគឺយើងឃើញថារយៈពេលថ្មីកន្លងមកនេះគឺអន្តរជាតិចាប់ផ្ដើមកាន់តែបន្ថែមទម្ងន់ទៅលើដាក់បន្ទុកទៅលើរដ្ឋាភិបាលជាពិសេសដាក់បន្ទុកនៅក្នុងរឿងសេដ្ឋកិច្ចដើម្បីឲ្យរដ្ឋាភិបាលងាកមកកន្លងប្រជាធិបតេយ្យឡើងវិញក៏ប៉ុន្តែយន្តការអន្តរជាតិនេះវាត្រូវការពេលវេលាយូរពេកនៅក្នុងការឆ្លើយតបនឹងស្ថានភាពឬវិបត្តិនយោបាយនៅកម្ពុជាអាហ្នឹងសេណារីយ៉ូទី1សេណារីយ៉ូទី2នេះគឺជាសេណារីយ៉ូដែលមានការសុំឲ្យព្រះមហាក្សត្រលើកលែងទោសក៏ប៉ុន្តែសេណារីយ៉ូមួយនេះអ្នកដែលយាមផ្លូវក្នុងសេណារីយ៉ូមួយនេះគឺជានាយករដ្ឋមន្ត្រីហើយកន្លងមកយើងឃើញថាគណៈបកសង្គ្រោះជាតិមិនធ្លាប់ដើរតាមច្រកមួយនេះទេគឺធ្លាប់ដើរតាមច្រកមួយនេះ3ដងរួចទៅហើយតាមរយៈការធ្វើសម្បត្តិសុំទោសលោកនាយករដ្ឋមន្ត្រីក្រោយមកលោកនាយករដ្ឋមន្ត្រីក៏ផ្ញើសម្បត្តិសុំលើកលែងទោសពីព្រះមហាក្សត្រហើយក៏ឃើញមានការសម្របសម្រួលនយោបាយកើតឡើងហើយនេះជាសេណារីយ៉ូមួយដែលនឹងអាចកើតឡើងម្ដងទៀតបើក្នុងករណីគណៈបកសង្គ្រោះជាតិជ្រើសរើសច្រកមួយនេះសេណារីយ៉ូទី3គឺជាយន្តការតុលាការហើយលើកនេះវាជាឱកាសផងហើយក៏វាជាវិបត្តិផងឱកាសមានន័យថាសមាជិកជាន់ខ្ពស់គណៈបកសង្គ្រោះជាតិទាំង60នាក់ជាងហ្នឹងអាចប្រើយន្តការនេះត្រឡប់មកកម្ពុជាវិញដើម្បីបង្ហាញអំពីភាពស្អាតស្អំរបស់ខ្លួនហើយតតាំងគ្នាតាមរយៈប្រព័ន្ធតុលាការហើយនីតិវិធីលម្អិតបន្តទៅទៀតនេះថាវាមានរឿងអីកើតឡើងហ្នឹងគឺអាស្រ័យទៅលើការសម្រេចចិត្តរបស់គណៈបកសង្គ្រោះជាតិដូចគ្នាពីនេះសេណារីយ៉ូចុងក្រោយនេះខ្ញុំចង់បញ្ជាក់ថាយន្តការមហាបាតកម្មដែលគុណម្ចាស់បុត្របន្ទិញលើកឡើងថាវាអាចជាសេណារីយ៉ូទី1នេះខ្ញុំមិនបដិសេធទេក៏ប៉ុន្តែបញ្ហាសួរថាតើក្រោយពីមហាបាតកម្មហើយហ្នឹងស្អីគេនឹងកើតឡើងថាតើជាក្រោយពីមហាបាតកម្មហើយវាអាចបង្កើតរដ្ឋាភិបាលថ្មីមួយទៀតដែលមិនមែនជាគណៈបកសង្គ្រោះជាតិឬក៏ជារដ្ឋាភិបាលថ្មីដែលគ្រប់គ្រងដោយគណៈបកសង្គ្រោះជាតិគ្មាននរណាដឹងរឿងនេះទេអានេះជាចំណុចដែលខ្ញុំចង់បង្ហាញឲ្យឃើញថាសេណារីយ៉ូទាំង4នេះវាអាចមានលទ្ធភាពណាមួយដែលអាចទៅរួចក៏ប៉ុន្តែខ្ញុំចង់បញ្ជាក់ឡើងវិញម្ដងទៀតថាសេណារីយ៉ូទី2ដែលខ្ញុំលើកឡើងតាមរយៈការសុំការលើកលែងទោសពីព្រះមហាក្សត្រគឺជាសេណារីយ៉ូដែលគណៈបកសង្គ្រោះជាតិធ្លាប់ប្រើ3ដងរួចទៅហើយ
បាទក៏ប៉ុន្តែលោកបណ្ឌិតសេងសេរីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់ប្រកាសឲ្យថាលោកនឹងកាត់ដៃខ្លួនឯងចោលប្រសិនបើលោកសញ្ញេសូមស្នើទៅព្រះមហាក្សត្រឲ្យលើកលែងទោសតើនេះសម្ដីលោកចុងក្រោយនេះតើអាចនឹងដូរផ្លាស់បានទេអាចមានវិធានការចេញរួចទេបើសិនជាលោកសម្រេចចិត្តថាកាត់ដៃខ្លួនឯងចោលមិនសុខចិត្តសញ្ញេទេបាទដោយក្តីគោរពខ្ញុំចង់ជម្រាបជូនថាអ្វីដែលនាយករដ្ឋមន្ត្រីធ្លាប់លើកឡើងរឿងកាត់ដៃកាត់កនេះវាមិនមែនជារឿងថ្មីទេតាក់ទងទៅនឹងរឿងព្រៃឈើជាដើមលក្ខណៈតែមានសម្របសម្រួលនយោបាយសិក្សាស្រាវជ្រាវរាល់ការសម្របសម្រួលនយោបាយគណៈបកការអំណាចមិនដែលខាតទេយើងឃើញថាកន្លងមកហ្នឹងក្រោយពីមានការសម្របសម្រួលម្ដងហ្នឹងរហូតដល់មានច្បាប់រដ្ឋធម្មនុញ្ញពី3 50/1ដែលមានការរិះគន់កន្លងមកជាដើមឡើងហ្នឹងបាទអញ្ចឹងខ្ញុំចង់រំលឹកឲ្យឃើញថានយោបាយដែលគណៈបព្វជិជនធ្លាប់ប្រើកន្លងមកហ្នឹងគឺជានយោបាយដែលមិនដែលចាញ់ប្រៀបនយោបាយរបស់គណៈបក្សសង្គ្រោះជាតិឡើយបាទចំណុចមួយទៀតនៅក្នុងសេណារីយ៉ូទី3ដែលលោកថាការដែលកោះហៅមន្ត្រីគណៈបក្សសង្គ្រោះជាតិ50 នាក់ចូលទៅបំភ្លឺតុលាការនឹងអាចជានុយមួយអាចជាវិធីដោះស្រាយមួយនឹងតើជាវិធីដោះស្រាយបែបណាបើក្នុងចំណោមមនុស្ស50 នាក់នឹងភាគច្រើនមួយចំនួនធំនឹងនៅឯក្រៅប្រទេសឯនេះហើយមិនមានលិខិតឆ្លងដែនមិនមានវីសាសម្រាប់ចូលទៅវិញផងនោះបាទខ្ញុំមិនទាន់យល់អំពីនីតិវិធីលម្អិតយ៉ាងណាទេក៏ប៉ុន្តែយើងមើលឃើញថាបើឧទាហរណ៍កន្លងមកយើងឃើញមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិនឹងប្រើយន្តការមួយដែលទៅសុំឲ្យស្ថានទូតខ្មែរប្រចាំនៅសហរដ្ឋអាមេរិកហ្នឹងផ្ដល់សុពលភាពលិខិតឆ្លងដែនឡើងវិញបើសិនជាក្នុងករណីយើងឃើញកន្លងមកថាស្ថានទូតខ្មែរនៅអាមេរិកហ្នឹងមិនចេញមកទទួលទេហើយក៏ដាក់សម្បត្តិនៅក្នុងស្រោមសម្បត្តិក៏ប៉ុន្តែមួយទៀតឥឡូវនេះតុលាការបានធ្វើការកោះហៅហើយអញ្ចឹងយើងអាចផ្ញើជាសម្បត្តិឬក៏ជាយន្តការណាមួយមកតុលាការដើម្បីឲ្យតុលាការបើកផ្លូវឲ្យយើងអាចមកតទល់ក្តីត្រឡប់មកវិញហើយបន្តមកទៀតដើម្បីឲ្យតុលាការហ្នឹងប្រើប្រាស់អំណាចនីតិប្រតិបត្តិហ្នឹងនៅក្នុងការជំរុញឲ្យរដ្ឋាភិបាលបើកច្រកនៅក្នុងការផ្ដល់នៅសុពលភាពលិខិតឆ្លងដែនផ្ដល់នៅវីសាព្រោះបើសិនជាយើងបានលិខិតឆ្លងដែនត្រឡប់មកវិញហើយយើងអត់ចាំបាច់ត្រូវការវីសាខ្មែរមិនមែនទៅសុំវីសាដើម្បីចូលស្រុកខ្លួនឯងទេដូច្នេះខ្ញុំថាអានេះហើយដែលជាអំណះអំណាងដែលខ្ញុំចង់បញ្ជាក់ថាវាអាចជាការបោះដៃដោយប្រើយន្តការតុលាការនៅក្នុងការបង្កើតឲ្យមានស្ថានភាពបរិយាកាសនយោបាយថ្មីមួយដើម្បីឲ្យអាចមានការចរចាឡើងវិញបាទអរគុណលោកបណ្ឌិតសេងសេរីកិច្ចពិភាក្សារបស់យើងនឹងបន្តទៅទៀតនៅក្នុងកម្មវិធីទូរទស្សន៍អាស៊ីសេរីដែលមានរយៈពេល30នាទីទៀតហើយក្នុងរយៈពេល30នាទីខាងមុខទៀតនេះខ្ញុំនឹងចាប់ផ្ដើមដោយសូមឲ្យខាងគណៈបក្សសង្គ្រោះជាតិឆ្លើយនៅសំណួររបស់ខ្ញុំបាទមួយថាតើនឹងដាក់ពាក្យទៅតុលាការដើម្បីសូមឲ្យបើកផ្លូវសូមបញ្ជាឲ្យទៅខាងរដ្ឋាភិបាលដើម្បីបកគលប៉ាសពតឬមួយក៏ធ្វើឲ្យមានសុពលភាពលិខិតឆ្លងដែននឹងដើម្បីចូលទៅវិញឬទេក្រៅតែពីទៅតវ៉ាទៅស្នើសុំនៅតាមរយៈស្ថានទូតនៅប្រចាំប្រទេសនានាដូចជានៅសហរដ្ឋអាមេរិកជាដើមបន្ទាប់មកទៀតខ្ញុំបាទក៏នឹងសួរទៅខាងគណៈបក្សសង្គ្រោះជាតិហើយសួរទៅខាងអ្នកវិភាគថាតើខាងគណៈបក្សសង្គ្រោះជាតិអាចនឹងបន្ទន់ជំហរបែបណាបានដើម្បីឲ្យមានការព្រមព្រៀងគ្នាដើម្បីឲ្យគណៈបក្សសង្គ្រោះជាតិរស់ឡើងវិញជាដើមហើយមួយទៀតខ្ញុំបាទក៏ឮសូរខាងអ្នកវិភាគបាក់តែងទៅលើកឡើងថាគណៈបក្សសង្គ្រោះជាតិអាចរស់ឡើងវិញប្រហែលជាមិនមែនក្រោមផ្លាករបស់ឈ្មោះគណៈបក្សសង្គ្រោះជាតិទេក្រោមផ្លាកអ្វីដទៃទៀតក៏ដោយចុះខ្ញុំក៏នឹងសួរតើខាងគណៈបក្សសង្គ្រោះជាតិវិញតើនឹងអាចបន្ទន់អេរីយ៉ាបតដើម្បី
បង្កើតគណៈបកមួយថ្មីដែលមិនមែនជាឈ្មោះគណៈបកសង្គ្រោះជាតិដែរឬទេហើយតើគណៈបកថ្មីក្រោមឈ្មោះថ្មីនោះអាចនឹងមានឥទ្ធិពលឬមួយក៏មានកម្លាំងនឹងដូចដែលគណៈបកសង្គ្រោះជាតិដែរឬយ៉ាងណាបាទនេះគឺជាសេចក្តីពិភាក្សារបស់យើងសំណួររបស់ខ្ញុំបាទនានាដែលខ្ញុំបាទនឹងចោទសួរលើកមកពិភាក្សានៅក្នុងកម្មវិធីទូរទស្សន៍អាស៊ីសេរីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះចំពោះលោកអ្នកនាងកញ្ញាដែលតាមដានស្ដាប់ការផ្សាយរបស់យើងតាមរយៈរលកធាតុអាកាសខ្លីបើសិនជាលោកអ្នកនាង